ឪពុកបានដាក់កូនស្រីតូចរបស់គាត់ចូលទៅក្នុងឡថយចន្លោះត្រង់ត្រូវបានគ្រប់ដណ្ដប់យ៉ាងណែនដោយបន្ទះឈើចាស់និងស្មៅអ្នកគិតថាឪពុករបស់អ្នកកំពុងលេងលាក់ខ្លួនជាមួយគាត់ដោយមិននឹកស្មានដល់សត្រូវក៏បានទុះឡើងនៅវិនាទីបន្ទាប់ដើម្បីការពារកូនស្រីរបស់នាងពីការត្រូវបានសត្រូវរកឃើញបុរសនោះដោយស៊ូទ្រាំនឹងការជិះចាប់របស់ខ្លួនបានឆ្លៀតឱកាសទាក់ទាញសត្រូវរបស់ខ្លួនឲ្យចេញទៅខ្លួនគាត់តត្រូវបានសត្រូវរុញច្រានទៅកេមច្រាំងថ្មចោតដើម្បីកុំឲ្យធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់សត្រូវបុរសនោះដោយមិនញើសនឹងសេចក្តីស្លាប់បានលោតចុះពីលើច្រាំងថ្មចោតដោយមិននឹកស្មានដល់ព្យួរនៅលើដើមឈើកោងមួយនៅពាក់កណ្ដាលភ្នំនៅខាងក្រោមគាត់គឺជាទីជ្រៅបំផុតនៃគ្មានបាតភ្លាមនោះបុរសនោះបានរកឃើញរូងភ្នំមួយដែលលាក់ខ្លួននៅលើមុខច្រាំងថ្មចោតគាត់បានលោតចូលទៅក្នុងរូងភ្នំដោយអស់ពីកម្លាំងរបស់គាត់ដោយចង់ដឹងចង់ឃើញខ្ញុំក៏បានចូលទៅក្នុងរូងភ្នំកាន់តែជ្រៅមាសរាប់លានតោនត្រូវបានគេរកឃើញនៅខាងក្នុង18ឆ្នាំក្រោយមកបុរសនោះពឹងផ្អែកលើមាសដែលគាត់បានរកឃើញកាលពីប្រមាណឆ្នាំមុនវាបានពង្រីកដល់800,000សាខានៅទូទាំងពិភពលោកដើម្បីស្វែងរកទីតាំងកូនស្រីដែលបាត់ខ្លួនរបស់គាត់ទោះបីជាបានស្វែងរកអស់រយៈពេលជាច្រើនឆ្នាំក៏ដោយក៏នៅតែគ្មានដំណឹងអ្វីសោះរហូតមកដល់ថ្ងៃនេះពេលបុរសម្នាក់លាក់អត្តសញ្ញាណដើម្បីយកកញ្ចប់មកឲ្យគេដោយមិននឹកស្មានដល់ខ្ញុំបានឃើញក្មេងស្រីនោះវាបានជំរុញទឹកចិត្តកូនស្រីរបស់ខ្ញុំឡើងវិញនៅពេលនាងនៅតូចដើម្បីបញ្ជាក់ថាតើក្មេងស្រីនោះជាកូនស្រីរបស់គាត់ឬអត់បុរសនោះបានដេញតាមក្មេងស្រីនោះទៅផ្ទះភ្លាមដោយមិននឹកស្មានដល់គាត់បានឃើញក្មេងស្រីនោះឈប់មុនពេលត្រូវរថយន្តជីកក្តីធុនធ្ងន់កិនតើនេះជាកម្លាំងលើមនុស្សប្រភេទណាពូមិនក៏អ្នកអញទៅវិញបន្តជីកកាយទៅអ្នកកំពុងសុំវាហើយបដូរពូអ្នកសុខសប្បាយជាទេមិនអីទេថ្ងៃនេះមិនមែនជាពិធីមង្គលការរបស់អ្នកទេតើមានអ្វីកើតឡើងចំពោះឧបករណ៍ជីកដីនេះខ្ញុំក៏មិនដឹងដែរយ៉ាដងបាននិយាយថាឡានមួយនឹងមកទទួលខ្ញុំប៉ុន្តែរថយន្តនៅមិនទាន់មកដល់ពេលនេះនៅឡើយទេក្រុមរុះរើបានមកដល់មុនគេនឹងឈ្មោះដែលចុះហត្ថលេខាលើលិខិតអនុញ្ញាតរុះរើនៅតែជារបស់ក្រុមហ៊ុនយ៉ាដងតើខ្ញុំអាចត្រូវបានគេបោកប្រាស់បានទេវាមិនអាចទៅរួចទេដែលយ៉ាដងមិនកុហកខ្ញុំនឹងទៅសួរគាត់ហើយខ្ញុំនឹងនាំអ្នកទៅទីនោះខ្ញុំត្រូវដឹងលទ្ធផលនៅក្នុងរយៈពេលកន្លះម៉ោងពួកខ្ញុំទៅមុនហើយយ៉ាដងអ្នកមិនដែលត្រូវកុហកខ្ញុំឡើយមិនមែនទាំងស្រុងទេមិត្តភ័ក្តិនិងភ្ញៀវកិត្តិយសសួស្តីអ្នកទាំងអស់គ្នានៅថ្ងៃដ៏រុងរឿងនេះលោកគេយ៉ាដងរបស់យើងនិងលោកស្រីយ៉ាងឈៀងអាពាហ៍ពិពាហ៍ដ៏មានសុភមង្គលពួកគេរួមគ្នាបង្កើតបានជាផ្ទះដ៏មានសុភមង្គលឥឡូវនេះសូមស្វាគមន៍កូនកំឡោះហើយឈ្មោះកូនក្រមុំឲ្យខ្លាំងសូមឡើងលើឆាកហេតុអ្វីបានជាឈ្មោះរបស់អ្នកនៅលើលិខិតអនុញ្ញាតរុះរើហេតុអ្វីបានជាគ្មានអ្នកណានៅទីនេះដើម្បីមកយកខ្ញុំតើអ្នកបានកុហកខ្ញុំឬអត់ឡើងមកនារីជាទីស្រឡាញ់របស់ខ្ញុំចាំងស៊ីវីយ៉ាវាត្រូវការពេល10ឆ្នាំនៃការដាំដុះដើម្បីចែករំលែកការជីទូកការដាំដុះ100ឆ្នាំដើម្បីចែករំលែកខ្នើយសូមស្វាគមន៍កូនក្រមុំដ៏ស្រស់ស្អាតក្មេងស្រីត្រូវតែមានការយល់ច្រឡំខ្លះនៅទីនេះអ្នកមិនអាចកុហកខ្ញុំបានទេយើងរស់នៅជាមួយគ្នាអស់រយៈពេលជាង10ឆ្នាំហើយអ្នកបាននិយាយថាអ្នកនឹងរៀបការជាមួយខ្ញុំតោះទៅប្រពន្ធលទ្ធផលនៃការធ្វើតេស្តបញ្ជាក់អត្តសញ្ញាណឪពុកនឹងមានក្នុងពេលឆាប់នេះខ្ញុំមានអារម្មណ៍ថាគាត់ជាកូនស្រីរបស់យើងខ្ញុំមិនដែលគិតថាខ្ញុំអាចចូលរួមពិធីមង្គលការរបស់យ៉ាវបានឡើយបន្ទាប់ពី15ឆ្នាំមកតើមានអ្វីកើតឡើងចំពោះអ្នកលក់គីបែបហេនេះមិនមែនជាកន្លែងសម្រាប់អ្នកទេនេះជាសន្តាគារធំមួយសសយត
តមែនតែនហ្មងទៅ feedback កូនកំមុំយ៉ាសកាលៀបសអាកែប៉ាឯងឡើងមករងមកឥឡូវនេះសុំដូរឈ្មោះឲ្យណាបដូរពីឈុតកូនកំមុំទៅជាឈុតបានប្តីលឿនវិញហើយចេះពីថាស្បែកកូនកំមុំយ៉ាសកាមួយចេញមកតម្រង់សស្អាតសក្រាស់មានសុខភាពល្អលះឆ្វាញតែម្ដងដូចសពីកំណើតអញ្ចឹងមិនថាបងអូនមានបញ្ហាស្បែកខ្មៅក្រិនក្រមឬក៏មានបញ្ហាស្បែកក្រហមស្ដាងលឿងប្រើប្រាស់ជាមួយនឹងឈុតយ៉ាសកាធានាថាមកសុវត្ថិភាពហើយស្បែកស្អាតទៀតអីដែលសំខាន់ណាកាន់តែប្រើស្បែកកាន់តែស្អាតមានសុខភាពល្អប្រើកាន់តែយូរស្បែករបស់យើងកាន់តែលះកូនកំមុំយ៉ាសកាគឺមានសឹងតែ25ខេត្តក្រុងហ្មងម្ចាស់ brand វិញគឺចូលរួមអត់លះហើយហ្មងចេញពីខេត្តមួយចូលខេត្តមួយត្រូវចូលរួមហើយមិនឲ្យដៃទៅទេមានទាំងសំណងដៃដើម្បីជាសិរីសួស្ដីហើយមានទាំងវត្ថុអនុស្សាវរីយ៍តំណាងឲ្យស្បែកកូនកំមុំទៀតបរិស័ទអតិពលនៃលេយ៉ាសកានេះហើយបានធ្វើឲ្យកូនកំមុំនឹងឆាប់ដល់គោហើយមួយរយៈក្រោយនេះសង្កេតឃើញថាមានកូនកំមុំយ៉ាសកាហោហាតែម្ដងដែលកំពុងតែបំបុកថែស្បែកជាមួយនឹង4មុខនេះឈុតដែលគេល្បីថាប្រើហើយបានប្តីលឿនរបស់យ៉ាសកាលេប្រេងស្ក្រាប់ជាមួយនឹងវីតាមីនស្ប៉ាកូនកំមុំលាបឃ្លុំនិយាយពីថាសឆ្វាញ់ផ្អើគេមករងតែម្ដងខ្ញុំមិនញ៉ាំសាច់អាំងទេហេតុអ្វីបានជាអ្នកកុហកខ្ញុំលើកចុងក្រោយដែលខ្ញុំបានជួបក្រុមចៅមួយចំនួនពួកគេមិនបានដោះស្រាយបញ្ហានោះទេបញ្ហាការរុះរើរបស់អ្នកនៅតែមិនទាន់ត្រូវបានដោះស្រាយនៅឡើយទេដូចជាសត្វកន្លាតដែលមិនអាចសម្លាប់បានធ្វើឲ្យមនុស្សធ្វើវាសម្រាប់អ្នកបានធ្វើអ្វីគ្រប់យ៉ាងយ៉ាដុងអ្នកមានហេតុផលរបស់អ្នកមែនទេយ៉ាដុងយើងមិនទៅធ្វើការនៅក្រុមហ៊ុនរបស់គាត់ទៀតទេធ្វើរឿងដែលនេះនៅក្នុងការងារផ្សេងទៀតបងប្រុសឲ្យអ្នកពិតជាពូកែណាស់អូយយើងក៏មានអនាគតដែរចុះមកទីនេះឥឡូវនេះកុំចាត់ទុកខ្ញុំដូចជាកូនប្រុសអេសេដ៏អស្ចារ្យតើអ្នកមិននិយាយទេតើគាត់បានបង្ខំអ្នកទេតើអ្នកមិនរំខានជាមួយវ៉ែនតាពន្លត់អគិភ័យទេបើអ្នកចង់បានចម្លើយខ្ញុំនឹងប្រាប់អ្នកចម្លើយខ្ញុំគ្រាន់តែចូលចិត្តគាត់មនុស្សដែលខ្ញុំចង់រៀបការជាមួយគឺគាត់កុំប៉ះខ្ញុំកុំបង្ខំខ្ញុំឲ្យដាច់ទំនាក់ទំនងជាមួយអ្នកអីហេតុអ្វីអស់រយៈពេលជាច្រើនឆ្នាំមកហើយខ្ញុំបានបើកចំហនិងលះបង់ទាំងស្រុងចំពោះអ្នកហេតុអ្វីបានជាអ្នកក្បត់ខ្ញុំមនុស្សខិតខំឡើងខ្ពស់ទឹកហូរចុះតាមជំរាលគុំនិយាយអំពីការក្បត់និងការក្បត់អ្វីដែលជាអ្នកអាចដល់ឲ្យខ្ញុំវាជាអ្វីមួយដែលអ្នកមិនអាចដល់ឲ្យខ្ញុំពេញមួយជីវិតរបស់អ្នកតើអ្នកនឹងធ្វើដូចគ្នាទេបានជ្រើសរើសខ្ញុំនឹងមិនអ្នកមិនមានលុយទៅរៀននៅសាកលវិទ្យាល័យទេដូច្នេះខ្ញុំរកលុយដើម្បីចិញ្ចឹមអ្នកនិងម្ដាយរបស់អ្នកកំពុងដេកនៅតាមផ្លូវខ្ញុំជាអ្នកដែលបាននាំអ្នកមកស្នាក់នៅឌូយ៉ាដុងខ្ញុំជាមនុស្សតែម្នាក់គត់ដែលនៅក្បែរអ្នកក្នុងអំឡុងពេលដ៏លំបាកបំផុតរបស់អ្នកខ្ញុំតែងតែជួយអ្នកក្នុងគ្រាលំបាកខ្ញុំមិនដែលនឹកស្មានថាអ្នកជាមនុស្សរងងបែបនេះទេជនអាក្រក់គ្មានបេះដូងនិងគ្មានកតញ្ញូតាធម៌កុំធ្វើពុតជាមនុស្សថ្លៃថ្នូរខ្លាំងពេកអ្វីដែលអ្នកហៅថាការចូលរួមចំណែកគឺពិតជាតិចតួចណាស់តើវាមានតម្លៃប៉ុន្មានតើការលើកឡើងពីរឿងចាស់មិនមែនជាមធ្យោបាយមួយដើម្បីរកលុយទេខ្ញុំនឹងផ្ដល់ឲ្យអ្នកតាមដែលអ្នកចង់បានហេតុអ្វីបានជាអ្នកមិនយកលុយនេះចេញពីទីនេះទៅតើអ្នកគិតថាខ្ញុំត្រូវការលុយមែនទេតើលុយអាចទូទាត់សងសម្រាប់អ្វីទាំងអស់ដែលខ្ញុំបានលះបង់បានទេគ្រួសារអ្នកទាំងមូលធ្វើឲ្យខ្ញុំស្អប់ខ្ពើមខ្ញុំនឹងមិនយកលុយនេះទេប៉ុន្តែផ្ទះរបស់ឪពុកចិញ្ចឹមរបស់ខ្ញុំត្រូវតែប្រគល់មកឲ្យខ្ញុំមិនយល់ស្របទាំងស្រុងជាមួយនឹងការរុះរើនោះទេអ្នកគិតថាអ្នកអាចប្រគល់វាមកខ្ញុំវិញបែបនេះមែនទេសូមឲ្យខ្ញុំប្រាប់អ្នកពីការពិតផ្ទះរបស់អ្នកវាមានទីតាំងស្ថិតនៅក្នុងតំបន់ផែនការនៃមជ្ឈមណ្ឌលពាណិជ្ជកម្មថ្មីបើអ្នកមិនរុះរើផ្ទះរបស់អ្នកទេតើគម្រោងទាំងមូលអាចបញ្ចប់ដោយរបៀបណាខ្ញុំមិនត្រឹមតែចង់បំផ្លាញទេខ្ញុំចង់រុះរើវាចោលទាំងស្រុងគូយ៉ាដុងអ្នកកំពុងប្រព្រឹត្តចំពោះខ្ញុំដូចជាមនុស្សល្មមហើយកុហកខ្ញុំវាទាំងអស់គឺសម្រាប់ផ្ទះនេះខ្ញុំត្រូវតែយកផ្ទះនេះមកវិញសំឡេងអួតអាងម្លេះតើអ្នកគិតថាអ្នកជានរណាខ្ញុំមិនទាន់បានដោះស្រាយវាគេបើទៅជាមួយអ្នកនៅឡើយទេអ្នកណាម្នាក់ចាប់គាត់អ្នកចៅហ្វាយលទ្ធផលនៃទឹកភ្នែករបស់អ្នកបានចេញមកហើយនាងជាក្មេងស្រីរបស់អ្នកលេងខ្ញុំទៅតើមានអ្វីដែលវូយ៉ាដងមិនធ្វើទេអ្នកអន់ជាងសត្វទៅទៀតតើនេះមិនហួសហេតុពេកទេចុះបើមានរឿងអ្វីមួយហួសហេតុពេកម្ដងទៀតគួរគាត់រឹងមាំហើយគ្មានបញ្ហាអ្វីទេថ្ងៃនេះជាថ្ងៃរៀបការរបស់ខ្ញុំគាត់មកបង្កបញ្ហាមនុស្សគ្រប់គ្នាអាចមើលឃើញវាយ៉ាងច្បាស់ខ្ញុំនិង Josephine Xiao បានបែកបាក់គ្នាដោយសន្តិវិធីវាគឺជាគាត់ដែលបន្តរំខានគាត់ជាប់គាំងគូយ៉ាដុងអ្នកគិតតែពីខ្លួនឯងខ្ពស់ពេកហើយខ្ញុំមិនមានអារម្មណ៍យូរអង្វែងចំពោះអ្នកទេ
ខ្ញុំគ្រាន់តែចង់បានផ្ទះដែលឪពុកចិញ្ចឹមរបស់ខ្ញុំបានបោះបង់ចោលមកឲ្យខ្ញុំវិញចែកផ្លូវគ្នាដោយសន្តិវិធីហើយអ្វីមិនប្រកួតផ្ទះនោះទៅឲ្យពួកគេវិញផ្ទះនេះត្រូវតែរុះរើចោលពួកគេមិនចង់បំផ្លាញវាទេអ្នកបានបញ្ឆោតមនុស្សឲ្យរុះរើផ្ទះរបស់ពួកគេអ្នកបានទៅឆ្ងាយពេកហើយខ្ញុំរំលឹកអ្នកមជ្ឈមណ្ឌលពាណិជ្ជកម្មទាំងមូលវាត្រូវបានបង្កើតឡើងដោយក្រុមសំណង់របស់យើងអ្នកទាំងអស់គ្នាដឹងថាឪពុកខ្ញុំជានរណាលើសពីនេះទៅទៀតឪពុកខ្ញុំបាននិងលោកយ៉ាវថ្មីទីបំផុតពួកគេបានភ្ជាប់ទំនាក់ទំនងហើយខ្ញុំណែនាំអ្នកកុំឲ្យជ្រៀតជ្រែកក្នុងរឿងរបស់អ្នកដទៃថ្ងៃនេះអ្នកស្លៀករ៉ូបអាពាហ៍ពិពាហ៍ទោះបីជាអ្នកមិនមែនជាកូនក្រមុំក៏ដោយខ្ញុំគិតថាមនុស្សគ្រប់គ្នាយល់ច្រឡំហើយអ្នកណាម្នាក់ដោះសម្លៀកបំពាក់គាត់ចេញជាការពិតណាស់ខ្យល់ខ្ញុំបានដាស់អ្នកឲ្យភ្ញាក់អ្នកជាសត្វតិរច្ឆានខ្ញុំនឹងលងបន្លាចអ្នកទាំងពីរដូចជាខ្មោចដែរនៅតែរឹងរូសបន្តទៅមុខទៀតបំរើអ្នកយ៉ាងត្រឹមត្រូវគាត់ហ៊ានប្រាប់ខ្ញុំថាម្ដាយរបស់គាត់ជាមនុស្សឆេវឆាវអធិរាជក្រមដីជាងឆេងឥឡូវនេះជន់ប៊ូរំខានមិនអាចមានលទ្ធភាពធ្វើបាបគាត់បានទេអ្នកណាហ៊ានប៉ះកូនស្រីខ្ញុំចុចខាងក្រោមដើម្បីមើលស៊េរីពេញលេញយកតែមែនតែនហ្មងទូ feedback កូនក្រមុំយ៉ាសកាលៀបសផ្អាកែប៉ាឯងឡើងមករងហ្មងឥឡូវនេះសុំដូរឈ្មោះឲ្យណាបដូរពីឈុតកូនក្រមុំទៅជាឈុតបានប្តីលឿនវិញហើយចេពីថាស្បែកកូនក្រមុំយ៉ាសកាមួយចេញមកតម្រង់សស្អាតសក្រាស់មានសុខភាពល្អលះឆ្វាញតែម្ដងដូចសពីកំណើតអញ្ចឹងមិនថាបងអូនមានបញ្ហាស្បែកខ្មៅក្រិនក្រមឬក៏មានបញ្ហាស្បែកក្រហមស្ដាងលឿងប្រើប្រាស់ជាមួយនឹងឈុតយ៉ាសកាធានាថាមើលសុវត្ថិភាពហើយស្បែកស្អាតទៀតអីដែលសំខាន់ណាស់កាន់តែប្រើស្បែកកាន់តែស្អាតមានសុខភាពល្អប្រើកាន់តែយូរស្បែករបស់យើងកាន់តែលះកូនក្រមុំយ៉ាសកាគឺមានសឹងតែ25ខេត្តក្រុងហ្មងម្ចាស់ brand វិញគឺចូលរួមអត់លះហើយហ្មងចេញពីខេត្តមួយចូលខេត្តមួយជ្រុលចូលរួមហើយមិនឲ្យដៃទេមានទាំងចំណងដៃដើម្បីជាសិរីសួស្ដីហើយមានទាំងវត្ថុអនុស្សាវរីយ៍តំណាងឲ្យស្បែកកូនក្រមុំទៀតបរិស័ទអតិពលនៃលេយ៉ាសកានេះហើយបានធ្វើឲ្យកូនក្រមុំហ្នឹងឆាប់ដល់គោហើយមួយរយៈក្រោយនេះសង្កេតឃើញថាមានកូនក្រមុំយ៉ាសកាហោហាតែម្ដងដែលកំពុងតែបំបុកថែស្បែកជាមួយនឹង4មុខនេះឈុតដែលគេល្បីថាប្រើហើយបានប្តីលឿនរបស់យ៉ាសកាលេប្រេងស្ក្រាប់ជាមួយនឹងវីតាមីនស្ប៉ាកូនក្រមុំលាបឃ្លុំនិយាយពីថាសឆ្វាយផ្អើគេមករងតែម្ដង